Hello ទាំងអស់គ្នាហ្នឹងហើយថ្ងៃហ្នឹងខ្ញុំចង់បានពី King Vitamin របស់យើងណាបងប្អូនដោយសារមានអតិថិជនជាច្រើនគាត់គ្រប់ត្រូលខ្លាំងមែនទែន King Vitamin នេះណាសម្រាប់អតិថិជនចាស់គាត់ដឹងហើយតែ King Vitamin ហ្នឹងវាល្អមិនខ្លះតែសម្រាប់អ្នកថ្មីខ្ញុំចង់បង្ហាញបញ្ជាក់ម្ដងទៀតណាអញ្ចឹងសម្រាប់ King Vitamin ហ្នឹងគឺយើងលក់រយៈពេល5ឆ្នាំហើយគ្រាន់តែយើងផ្លាស់ប្ដូរការវេចខ្ចប់ហ៎បងប្អូនចាហ្នឹងហើយនិយាយទៅមកកំប៉ុងវាហ្នឹង5គ្រាប់តម្លៃវា10ដុល្លារចា King Vitamin ហ្នឹងគឺជាថ្នាំប្រើសម្រាប់តែបុរសទេណាស្ត្រីប្រើអត់បានទេបងប្អូនណា King Vitamin គឺថ្នាំសម្រាប់ជំនួយបុរសដែលគាត់មានបញ្ហាដូចថាគាត់ខ្សោយគាត់ទន់អត់សូវឡើងនិយាយទៅសម្រាប់អ្នកគាត់កើតជំងឺទឹកនោមផ្អែមគាត់អត់សូវឡើងទេចុះគាត់ប្រើ King Vitamin ហ្នឹងគឺត្រូវមែនទែនហ្មងហើយអត់ប៉ះពាល់សុខភាពគាត់ទេណាចា King Vitamin ហ្នឹងគឺប្រើបានអាយុពីអាយុ20ឆ្នាំដល់70ឆ្នាំណាទឹកនោមផ្អែមលើសឈាមប្រើបានហាមតែអ្នកគាត់កើតជំងឺបេះដូងអញ្ចឹងណាបងប្អូននិយាយទៅសម្រាប់អ្នកគាត់ទន់អត់សូវឡើងនិយាយទៅញ៉ាំទៅគឺជួយឡើងល្អពជាបានយូរណាព្យាបានពី15នាទី20នាទីទៅ30នាទីតាមសុខភាពរបស់យើងចាក់ស្ដែងរួមផ្សំណារួមផ្សំផងហ្នឹងហើយហើយអឺសម្រាប់អ្នកដែលគាត់ដូចថាមានបញ្ហាហ្នឹងគាត់រៀងឡើងហើយគាត់អឺរៀងបានយូរហើយប៉ុន្តែគាត់នៅតែបានច្រើនដងឯងគាត់ចង់ឲ្យបានច្រើនដងគាត់ប្រើ King Vitamin ហ្នឹងគឺបានដូចគ្នាបងប្អូននិយាយទៅប្រើតែលើកដំបូងហ្នឹងបានផលហើយយើងមិនបាច់ចាំប្រើមួយខែពីរខែបានយើងដឹងទេណាប្រើមួយគ្រាប់ដំបូងគឺបានផលតែម្ដងចាហ្នឹងហើយអាចនៅពីរដងតាមចិត្តដែលគាត់ចង់ហើយសម្រាប់អ្នកដែលគាត់ហ្នឹងខ្ញុំរៀងល្អហើយគាត់ខ្ញុំចង់ពង្រីកទំហំនិងប្រវែងទេពង្រីកទំហំនិងប្រវែងបានដូចគ្នាប៉ុន្តែគ្រាន់តែ King Vitamin របស់យើងនេះគឺវាផ្សំចេញពីធម្មជាតិអត់មានបញ្ហាប៉ះពាល់សុខភាពអីទេអញ្ចឹងវាប្រើរយៈពេលសំសំមិនអាចយើងប្រើទៅទាំងមួយគ្រាប់ពីរគ្រាប់ប្លែកអត់ទេបងប្អូនវាត្រូវការរយៈពេលអាចថាពី2កំប៉ុង3កំប៉ុងទៅ4កំប៉ុងអញ្ចឹងណាវាសំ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 ប៉ុន្តែវាអត់ត្រឡប់ស្រកត្រឡប់មកតូចវិញគឺវាធំរហូតហ្មងហើយសំខាន់គឺអត់ប៉ះពាល់សុខភាពទេចាហ្នឹងហើយហើយសម្រាប់ថ្នាំហ្នឹងរបៀបនៃការប្រើប្រាស់គេគឺយើងមិនលេបម្ដងមួយគ្រាប់ទេអញ្ចឹងមួយកំប៉ុងហ្នឹងមាន5គ្រាប់យើងអាចប្រើបាន15ដងហើយគេមានអក្សរខ្មែរលើនឹងជារបៀបប្រើប្រាស់លើនឹងជាភាសាខ្មែរតែម្ដងបងប្អូនហ្នឹងគឺយើងប្រើមួយគ្រាប់ហ្នឹងគឺយើងកាច់ជា3លេបម្ដងមួយជំរាបទូចហ្នឹងមុនត្រូវការរុំទៅនេះពី30នាទីទៅ1ម៉ោងអញ្ចឹងបានន័យថាមួយមួយគ្រាប់ហ្នឹងលេបបាន3ដងហើយយើងមិនប្រើម្ដងមួយគ្រាប់ទេណាចាបើសិនជាយើងប្រើជា3ដងដូចអត់សូវបានផលរៀងស្ទើបងប្អូនអាចញ៉ាំម្ដងមួយចំហៀងឬក៏មួយគ្រាប់បានតែដំបូងយើងសាក់ជា3សិនអញ្ចឹងណាបន្ទាប់ពីញ៉ាំថ្នាំបងប្អូនញ៉ាំទឹកឲ្យបានច្រើនចាមួយកំប៉ុងវា10ដុល្លារសេវាខេត្ត10000រៀលគ្រប់ខេត្តក្រុងលក់នៅក្នុងទីក្រុងភ្នំពេញណាភ្នំពេញខ្ញុំដឹកដល់កន្លែងបានគិតសេវាដឹកជញ្ជូន1រៀល2រៀល3រៀលតាមជាក់ស្ដែងបងប្អូនណាអញ្ចឹងសម្រាប់អ្នកគាត់ចង់បានគាត់អាចតាក់ទងកំងទិញតាមលេខនៅលើកំប៉ុងនឹងបានឬក៏លេខដែលខ្ញុំដាក់នៅខាងលើ Facebook នឹងបានចាឬគាត់ chat ចូល page បានណាមួយកំប៉ុង10ដុល្លារនិយាយទៅល្អប្រើលក់5ឆ្នាំហើយមួយគាត់អ្នកខ្លះមួយគាត់ទិញតាំងពីខ្ញុំលក់ដំបូងរហូតដល់ឥឡូវនៅតែមានការគ្រប់គ្រងទៅលក់ដាច់មែនតែនហ្មងសំខាន់អត់ប៉ះពាល់សុខភាពអីទេណាអរគុណ។